ទេសកិច្ចជនជាទីគោរពប្រុយណេដែលជាប្រធានអាស៊ាននៅថ្ងៃសៅរ៍សប្តាហ៍នេះបានសម្រេចមិនអញ្ជើញមេដឹកនាំយោធាមីយ៉ាន់ម៉ាលោកមីនអងលីងឲ្យចូលរួមក្នុងកិច្ចប្រជុំកំពូលអាស៊ានក្នុងខែតុលានេះឡើយខណៈដែលការសម្រេចនេះបានធ្វើឡើងដោយក្រុមរដ្ឋមន្ត្រីការបរទេសអាស៊ានក្នុងកិច្ចប្រជុំពិសេសមួយនៅយប់ថ្ងៃសុក្រទី15ខែតុលាឆ្នាំ2021 នៅថ្ងៃសៅរ៍នេះប្រុយណេដែលជាប្រធានអាស៊ានបានប្រកាសថាមេដឹកនាំរបបយោធាមីយ៉ាន់ម៉ាលោកមិនអងលេងនឹងមិនទទួលបានការអញ្ជើញឲ្យចូលរួមនៅក្នុងកិច្ចប្រជុំកំពូលអាស៊ាននាខែតុលានេះឡើយនេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មានរយទ័រនៅថ្ងៃសៅរ៍ទី16ខែតុលាឆ្នាំ2021 ការសម្រេចចិត្តខាងលើត្រូវបានធ្វើឡើងដោយក្រុមរដ្ឋមន្ត្រីការបរទេសអាស៊ាននៅក្នុងកិច្ចប្រជុំពិសេសមួយកាលពីយប់ថ្ងៃសុក្រសប្តាហ៍នេះកិច្ចប្រជុំនោះមានគោលដៅពិគ្រោះអំពីភាពបរាជ័យរបស់របបដឹកនាំយោធាមីយ៉ាន់ម៉ានៅក្នុងការគោរពផែនការសន្តិភាពដែលខ្លួនព្រមព្រៀងគ្នាជាមួយនឹងអាស៊ានកាលពីខែមេសាកន្លងទៅនេះ នៅក្នុងសេចក្តីថ្លែងការណ៍របស់ប្រុយណេគឺមិនមានការលើកឡើងចំចំពីឈ្មោះលោកមីនអងលេងនោះទេដោយគ្រាន់តែនិយាយថាបុគ្គលដែលមិនពាក់ព័ន្ធនយោបាយពីប្រទេសមីយ៉ាន់ម៉ានឹងត្រូវអញ្ជើញឲ្យចូលរួមនៅក្នុងកិច្ចប្រជុំកំពូលអាស៊ានដែលនឹងរៀបចំឡើងចាប់ពីថ្ងៃទី26ដល់ថ្ងៃទី28ខែតុលាឆ្នាំ2021 ក្រោយអាស៊ានពុំអាចចូលមតិគ្នាជាឯកច្ឆន្ទនៅជុំវិញការអញ្ជើញអ្នកតំណាងនយោបាយគួរបញ្ជាក់ផងដែរថាអាស៊ានបាននឹងកំពុងរងសម្ពាធកាន់តែខ្លាំងឡើងៗឲ្យប្រកាន់គោលជំហរតឹងរឹងជាងមុនជុំវិញភាពបរាជ័យរបស់របបយោធាមីយ៉ាន់ម៉ានៅក្នុងការអនុវត្តចំណាត់ការដែលបានព្រមព្រៀងគ្នាដើម្បីបញ្ចប់អំពើហិង្សានិងបើកផ្លូវសម្រាប់ជំនួយមនុស្សធម៌ហើយចាប់ផ្ដើមកិច្ចសន្តិភាពជាមួយគូបដិបក្ខ បរិយាកាសមេគង្គឡែនបង់ប្រចាំខែចាប់ពី400ដុល្លារឡើងទៅបរិយាកាសមេគង្គឡែនផ្ដើមជីវិតរីករាយនិងជោគជ័យនៅទីនេះ